13 Pro Max គឺថ្ងៃនេះប្រម៉ូជូនបងប្អូនទាំងគ្នាជាមួយនឹងប្រម៉ូសិនពី My ATS Smartphone ពួកម៉ែបងប្អូនអាចសាកសួរបានរាល់ការប្រម៉ូសិននិងតម្លៃពិសេសជូនបាទយើងមាន Active និង No Active តែថ្ងៃនេះសម្រាប់ No Active មានតែពណ៌ Blue ហើយ Active មានតែពណ៌មាសហើយពណ៌ខ្មៅក៏ Active ដូចគ្នាបាទបញ្ជាក់ជូនសម្រាប់ Active គឺជាប្រភេទ Active មួយបែបបាទតែ Active មកពីសក្កិសម្រាប់ហើយយើងលក់ធម្មតាឲ្យតែមិនមានការប្រើប្រាស់ហើយมันមានការដោតថ្មសូម្បីតែមួយដងបាទអញ្ចឹងបងប្អូនក៏អាចមើលពណ៌ខ្មៅនេះបានដែលខ្ញុំសូមចែកជូនបងប្អូនទាំងគ្នា $1,600 បាទ $1,600នេះគឺខ្ញុំសូមថែមជូននៅដុំសាក់ស៊ីមួយ skin សមបាទជាមួយនឹងខ្សែសាក់នៅក្នុងប្រអប់វាតែម្ដងតានេះម៉ាស៊ីនมันតាន់សាក់ថ្មសូម្បីតែម្ដងនឹងប្រភេទម៉ាស៊ីននេះគឺនៅថ្មី 100% អត់មានការប្រើប្រាស់ទេ achievement តែ active របស់គេយក iMe ចែកជូនតម្លៃតែ1,600 ទេ 256G ហើយបងប្អូនក៏អាចសាកសួរបានដែរ $1,000+ទេបាទសម្រាប់ 128G បាទអញ្ចឹងបងប្អូនទាំងអស់គ្នាក៏អាចអញ្ជើញមកមើលផ្ទាល់សម្រាប់ពណ៌មាសបាទពណ៌មាសនេះតម្លៃដូចគ្នាសម្រាប់ហាងឆេងនៅលើទីផ្សារគឺ1,600ជាងតែថ្ងៃនេះនៅក្នុងការ live ខ្ញុំចែកជូនបងប្អូនទាំងអស់គ្នាត្រឹមតែ $1,600 256G active របស់គេយក iMe ចែកជូនបងថែមជូនដុំស៊ីន1 skin សមជូនបងប្អូនមួយតានីថាម៉ាស៊ីនថ្មីមិនធ្លាប់ប្រើតានីថាម៉ាស៊ីនមិនតន់សាក់ថ្មសូម្បីតែមួយដងហើយម៉ាស៊ីននេះតានីឲ្យបងប្អូនថា 100% អត់ប្រើទេហើយពណ៌មាសនេះគឺគេចូលចិត្តប្រើច្រើនជាមួយនឹងពណ៌ខ្មៅក៏ដូចគ្នាដែរបាទកន្លែងមកវិញសម្រាប់ពណ៌ blueបាទពណ៌ blue នេះតម្លៃវានៅលើទីផ្សាររៀងថ្លៃបន្តិចសម្រាប់ពណ៌នេះគឺមានมันមាន active ទេក៏ប៉ុន្តែប្រអប់គឺយើងបានឆែកជូនមើលសិនថាតើមានទូរស័ព្ទអត់កុំឲ្យច្រឡំ iMe ច្រឡំប្រអប់គ្នាអញ្ចឹងដូចនេះប្រអប់នេះខ្ញុំធានាជូនបងប្អូននឹងម៉ាស៊ីននេះគឺធានាថានៅថ្មី 100% អត់ active ទេបងប្អូនក៏អាចសាកសួរអាចឆែកមើលទៅលើ iMe បានសម្រាប់ថ្ងៃ active ផ្ទាល់បាទតម្លៃល្អខ្ញុំចែកជូនបងប្អូនគ្នាតែ1,650 256G ចុះបងប្អូនចូលថាចុះមាន 128G អត់ 128G មានសូមតំណាក់តំណងនឹងសាកសួរលេខទូរស័ព្ទក្រុមការងារនៅខាងក្រោមជាមួយនឹងលេខ Telegram ដែលមាន0963332 0769983បាទក៏អាចសាកសួរជាមួយនឹងការបញ្ចុះតម្លៃបន្ថែមនិងលេខទូរស័ព្ទនៅខាងក្រោមយើងមានធានាឲ្យមួយខែនិងមានការបញ្ចុះតម្លៃជូនមកដល់ទៀតបាទអរគុណ